សូមគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាក៏ដូចជាប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីញាក់សាច់មកក្នុងពិធីសែនចងដៃនេះរតនាទទួលបានសុទ្ធតែពេជ្រដែលមានតម្លៃថ្លៃខ្លាំងណាស់ចាយើងតាមដានព័ត៌មាននេះទាំងអស់គ្នាពិធីមង្គលការនៅព្រឹកនេះនៅថ្ងៃជ័យសិរីមង្គលរបស់តារាចម្រៀងប្រចាំផលិតកម្មហងមាសលោកនីរតនាដែលកំពុងធ្វើឡើងយ៉ាងអធិកអធមក្រោយការរៀបចំយ៉ាងល្អមានភ្ញៀវកិត្តិយសបងប្អូនទាំងសងខាងបូករួមនឹងមិត្តភ័ក្តិសិល្បករសិល្បការិនីជាច្រើនទៀតបាននាំគ្នាចូលរួមអបអរសាទររបស់លោកនីរតនានិងកញ្ញាហេងសវណ្ណភណ្ណាពិធីនេះបានរៀបចំឡើងយ៉ាងអធិកអធមនៅក្នុងគេហដ្ឋានខាងស្រីក្នុងបុរីពេញហួតនៅក្នុងពិធីចងដៃក្រាបផ្ទឹមនីរតនាទទួលបានកាដូគ្រឿងអលង្ការមាសពេជ្រយ៉ាងច្រើនពីក្រុមគ្រួសារដែលមានតម្លៃរាប់សិបម៉ឺនដុល្លារធ្វើឲ្យមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងមង្គលការរបស់នីរតនាគឺលោកទទួលបានកាដូគ្រឿងអលង្ការជាច្រើនពីសំណាក់បងប្អូនរបស់ខ្លួនជាក់ស្ដែងឪពុកម្ដាយខាងស្រីបានចងកាដូគ្រឿងអលង្ការពេជ្រមួយឈុតដែលមានខ្សែកខ្សែដៃចិញ្ចៀនដល់នីរតនានិងភរិយាដែលមានតម្លៃរាប់ម៉ឺនដុល្លារក្រឡេកទៅមើលខាងប្រុសវិញក៏មិនអន់ដែរឪពុកម្ដាយរបស់នីរតនាបានកាដូមាសមួយឈុតដល់គូស្វាមីភរិយាថ្មីថ្មោងនេះធ្វើឲ្យអ្នកនៅជុំវិញនាំគ្នាបើកភ្នែកធំធំមើលនិងបានលន់មាត់សរសើរគ្រប់គ្រប់គ្នាមិនត្រឹមតែគ្រួសារទាំងសងខាងតែប៉ុណ្ណោះនោះទេដែលបានជូនកាដូជាគ្រឿងអលង្ការមាសពេញចំណែកឯបងប្អូនរបស់ពួកគេវិញក៏បាននាំគ្នាជូនកាដូគ្រឿងអលង្ការមាសពេជ្រដែលមានតម្លៃផងដែរមង្គលការរវាងនីរតនានិងកូនស្រីថាកែចំនួនដ៏ធំនេះពិតជាប្រព្រឹត្តទៅយ៉ាងធំដុំនិងមានភ្ញៀវកិត្តិយសអ្នករកស៊ីធំធំជាច្រើនចូលរួមអបអរសាទរបើតាមគម្រោងនៅល្ងាចនេះនីរតនាត្រៀមអញ្ជើញភ្ញៀវកិត្តិយសចូលរួមពិធីមង្គលការរបស់ខ្លួនរហូតដល់ជាង100តុងដែលភាគច្រើនសុទ្ធសឹងតែជាភ្ញៀវខាងឪពុកក្មេករបស់ខ្លួនដែលជាអ្នករកស៊ីជាមួយគ្នាចំណែកមិត្តភ័ក្តិក្នុងសិល្បៈក៏លោកអញ្ជើញច្រើនដែរក្នុងនិងក្រៅផលិតកម្មប៉ុន្តែថ្ងៃនេះគឺមិត្តភ័ក្តិខ្លះជាប់រវល់កម្មវិធីតាមខេត្តប្រហែលជាមិនបានមកចូលរួមនោះទេនេះរតនានិងភរិយាពិតជាស្រស់ស្អាតខ្លាំងណាស់នៅក្នុងថ្ងៃពិសេសរបស់ខ្លួនម្នាក់ម្នាក់បានតុបតែងខ្លួនយ៉ាងស្រស់សុភារួមជាមួយស្នាមញញឹមពោពេញទៅដោយសុភមង្គលដែលមានកាដូការជូនពរពីសំណាក់បងប្អូនក៏ដូចជាមិត្តភ័ក្តិបើតាមសម្ដីគ្រូសាទាំងសងខាងបានឲ្យដឹងថាពួកគាត់កាដូគ្រឿងអលង្ការដល់កូនកូននោះដើម្បីទុកជាគេមរតកកូនតចៅពេលពួកគាត់ចាស់ទៅអាចនឹកឃើញចាស់ចាស់ដែលបានចងដៃពួកគេក្នុងថ្ងៃអាពាហ៍ពិពាហ៍ចាយើងឃើញថាទស្សនវិជ្ជានៅក្នុងថ្ងៃរៀបអាពាហ៍ពិពាហ៍របស់លោកនីរតនានិងភរិយាគឺពិតជាអធិកអធមខ្លាំងមែនទែនមានការចូលរួមពីសំណាក់តារាល្បីៗជាច្រើនជាពិសេសនោះគឺថាការរៀបចំការដេគ័រនៅក្នុងពិធីរៀបអាពាហ៍ពិពាហ៍នោះគឺពិតជាស្រស់ស្អាតនិងប្លែកភ្នែកខ្លាំងមែនទែនហើយអ្វីដែលធ្វើឲ្យបងប្អូនយើងមានការភ្ញាក់ផ្អើលកាន់តែខ្លាំងនោះគឺថានៅក្នុងពិធីចងដៃគឺឪពុកម្ដាយទាំងសងខាងគឺថាបានចងជាកាដូគ្រឿងអលង្ការមាសពេជ្រដល់កូនកូនទាំងពីរនាក់ទៀតផងគឺពិតជាមានការបើកភ្នែកធំធំសម្លឹងមើលតែម្ដង
បើតាមការបញ្ជាក់របស់ឪពុកម្ដាយទាំងសងខាងគាត់បានលើកឡើងថាការចងដៃជាគ្រឿងអលង្ការនេះគឺគាត់ចង់ចែកជាគេមរតកក៏ដូចជាទុកជាគេដំណើរមួយដើម្បីឲ្យកូនកូននៅចាំថាគាត់បានចងនៅគ្រឿងអលង្ការដល់ពួកគាត់នៅក្នុងថ្ងៃរៀបអាពាហ៍ពិពាហ៍រូបភាពជាច្រើនសន្លឹកបង្ហាញពីទស្សនវិជ្ជានៅក្នុងពិធីហែចំនួនក៏ដូចជាពិធីចងដៃនៃកម្មវិធីរៀបអាពាហ៍ពិពាហ៍របស់លោកនីរតនាគឺថាមានការកោតសរសើរក៏ដូចជាមានការរីករាយជាមួយពួកគាត់ទាំងពីរនាក់ផងដែរចា៎ហើយតកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់ទៅត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមគោរពលា